សមាជិកសភាជាន់ខ្ពស់ចិននៅថ្ងៃប្រហស្សប្តាហ៍នេះបាននិយាយថាប្រទេសចិនត្រៀមខ្លួនធ្វើការយ៉ាងជិតស្និទ្ធជាមួយកូរ៉េខាងជើងដើម្បីជួយឲ្យទំនាក់ទំនងឈានដល់កម្រិតខ្ពស់ជាងមុននេះក៏យោងទៅតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃប្រហស្សទី11ខែមេសាឆ្នាំ2024ក្រសួងការបរទេសចិនបានដកស្រង់សម្ដីសមាជិកសភាកម្ពុជារបស់ចិនលោកចៅលឺជីដែលបាននិយាយកាលពីថ្ងៃប្រហស្សថាប្រទេសចិនមានឆន្ទៈធ្វើការយ៉ាងជិតស្និទ្ធជាមួយស្ថាប័ននីតិបញ្ញត្តិរបស់ប្រទេសកូរ៉េខាងជើងដើម្បីជួយទំនាក់ទំនងជាមួយកូរ៉េខាងជើងឈានដល់កម្រិតមួយខ្ពស់ជាងនេះនេះបញ្ជាក់តាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី11ខែមេសាឆ្នាំ2024លោកចៅលឺជីបានដកស្រង់សម្ដីប្រធានាធិបតីចិនលោកស៊ីជីនពីងដែលបាននិយាយនៅពេលលោកជួបជាមួយអ្នកនយោបាយកូរ៉េខាងជើងលោកឆៅយ៉ងហេដូចនេះថាការរក្សាការបង្រួបបង្រួមនិងអភិវឌ្ឍទំនាក់ទំនងចិននិងកូរ៉េខាងជើងតែងតែជាគោលនយោបាយយុទ្ធសាស្ត្រមិនផ្លាស់ប្ដូររបស់យើង